ដាលទៅយប់បាទអូនេះត្រីយប់ណាស់ឃើញបានភ្លើងពីរយកងងឹតស្លុបតែម្ដងណាត្រឡប់ទៅវិញបាយអត់ទេបងប្អូនទាំងអស់គ្នាបាយទេតែមិនសบายទេជប់ថតឲ្យមើលគឺមានស្ពានគេដាក់ព្រមមកខាងលើគឺវានេះបន្តិចវាវាខ្សាច់ទៅដល់ផ្ទះនោះមានកន្លែងគេប្រាប់ឲ្យយើងលាងជើងអ្នកថតមើលមិនឃើញទេឃើញតែអ្នកដើរដើរមើលទៅឃើញខាងមុខដល់ខ្សាច់ទៀតហើយនេះខ្សាច់ហ៎ហើយគេជួលផ្ទះអញ្ចឹងមកល្វែងមកល្វែងអញ្ចឹងហើយយើងដើរទៅមាត់សមុទ្រដើរបន្តិចផ្លែផ្លែហ្នឹងមកជាជាអាយមកទៅដល់វិញហើយហើយតិចព្រោះវាតិចល្មមវាអត់លងាទេនេះផ្ទះខាងមុខនេះគឺផ្ទះហ្នឹងហើយយើខាងមុខនេះឯងដើរចេញមកដល់ព្រោះយើងដើរទៅខាងនោះយើងដើរមកខាងនេះមានអីបាត់ទៅវិញទៅទឹកនៅខាងក្រៅត្រាប់លៀងជើងនោះបាត់ទឹកនោះហើយនឹងក៏ទៅគេងូតទឹកសមុទ្រដល់ប្រៃខេះមកគេយកមកលៀងជើងនោះហើយនេះបាយឯងបងប្អូនអស់គ្នានេះបាទនេះនេះនៅនេះតែដល់ក្នុងនោះដាក់អីវ៉ាន់ដែរណាកាន់កាន់ទៅបើក្រឹបនេះយកនោះមកក្រៅមកនេះយកចូលមកក្រៅមកនេះជាក្រឹបមានទឹកក្តៅមានទឹកត្រជាក់លើកជើងខោអីណានៅបាទទឹកក្តៅជាប់អាជើងជើងវែងពេកជាងស្រួលហ៎អានេះទៅទឹកនៅកាក្រៃអ
ានទៅលើហើយថតអត់ធ្វើបានមើលសบายអីដូចគេនេះអត់ថតទេថតអត់ធ្វើបានសบายគឺសមុទ្រនេះតិចហ្នឹងឃើញអ្នកជីកកង់លេងយប់ឡើងអត់ក្តៅទេគឺល្អមែនទែនខែនេះល្អអត់ក្តៅយល់មកមិនក្តៅមិនត្រជាក់ហើយនេះគេធ្វើអរែងសំណាញ់សម្រាប់បាំងមូសណាអូខេ Why are you walking back? Yeah. Oh, they're right here. Yeah, my own. ខ្ញុំខំមកវាមកវានៅក្រោយបាយឯងបងប្អូនជួបជុំគ្រួសារដាក់ជើងក្រោយហើយដាក់ជើងក្រោយជើងនេះស្អាតដាក់ជើងអីហើយក៏បានជួបជុំក្រុមគ្រួសារបងប្អូនឯងជុំតែឥឡូវនឹងបានគឺបានជួបជុំហើយនេះយើងត្រូវចែកលេខខោតមួយនឹងវាមកវាត្រូវឃើញចំមុខខ្លួនឯងវាមកក្រោយគេអាហ្នឹងបីនាក់ហ្នឹងវាទៅមកក្រោយគេវាយនឹងអុយប្លោកគេប្លោកនៅណោះហ៎ប្លោកនៅលើផ្ទះនេះហ៎មិនចឹងប្លោកអមបើវាមិនមកវិញកូននេះវាខ្ញុំចង់ខលទៅវានឹងបើគាត់ចេញប្លោកអូយណាចូលចាំមើលនេះអាចតែខលអើយគាត់ទៅណាអាយ៉ាមិនណែអាកូននឹងយំអូយំយំមែនតើនាំទៅញ៉ាំឯណោះស្រែកអីស្រែកអឺស្រែកណាស់ហើយទៅជុំគ្នាមកអាចាយើងមកអានឹងឈ្មោះអាស្អីក៏ស្រែកអីស្រែកម្ល៉េះហ៎ហ៎ស្អីតើអានឹងឈ្មោះអីអាស្រែកអាមេស្រែកហើយស្រែកហើយខៃលិនហៃមកអីគេណាមកមកយើវិញអូស្រែកយោស្រែកយោហៃកៃលិនហៃកៃលិនមួយណាបើយើងធំមកដល់ហើយដល់ហើយចឹងទៅនោះទៀតអីគេតាមបោះសាយើងអីតើណានោះស្អាតជាងមុនណាចូលលោកណាចូលណាយើងមកកាបែនយើងមកជន់ក៏ដល់ 50 degrees over there 50 degrees it's cold in that bag of bandos bring a jacket all right wait Oh, same thing. Still taking two cars? Okay. Let's go, baby girl. Get her car seat. Okay. Joe. Huh? Yeah. I didn't quit there, Mike. You know? Lock it. Lock it. Lock it. 35, 95. So, you have a key. You have a key down. No, the code. 35, 95. Down there. Take down. Bây giờ mau vĩnh là liên chương nó ạ. Ok, chương bài bài, sắp bài tặng ốc này.